Hello មិនបាន2គីឡូទេនេះមើលទៅ ពេលនៅពេលខ្លាំងមើល បាទ 3គីឡូតែហូបបាន2ថ្ងៃហ្នឹងមកគ្រូច្បាស់ អូ ហើយ នេះខាងក្រោយកាពិតគាត់ដៃជើងវែងវែងណាមិនទៀបទេសត្វតែឆ្អឹងអូយឆ្អឹងសុតមកនិយាយទៅនេះបាន2គីឡូទេ នៅពេទ្យហើយតាំងពីចេញពីពេទ្យវាហូបអត់បានយំ បាទបាទ យំនឹងហើយយំទាំងយប់ ហើយបងអាចដឹងអីខ្ញុំទទួលស្គាល់កើតមុនពេលកើតមកក៏មានសាច់ជាងហ្នឹងដែរមែនទេ ចាពណ៌ឡើងពេញហ៎ បាទឥឡូវជូសនោមដែរអត់ឥឡូវ ជូននួមអាចឥឡូវមក នោមបានអាចបានមែនទេ ចា មានន័យធម្មតា អើយគាត់បើទៅមកស្ដោះ2ថ្ងៃហ្នឹង បាទ ពីនោះលោកគ្រូចង់អាចម្ដងម្ដងបា ស្គមនិយាយទៅគាត់មានកម្លាំងក្រហែងទេបងឡើងស្វិតតែញៀវហ្មងវា គាត់លេងខ្ញុំចង់ស្រោចចិត្តហ្នឹងមកហ្នឹងពីថ្ងៃ ហើយមើលដៃគាត់អីបងអត់ងូតទឹកអីគាត់ដែរទេអត់សម្អាតដែរទេគឺម៉េច បើពេលមុជអីម៉ាក់ខ្ញុំថាឈឺកុំជូតជូតតិចតិចបានហើយ បាទមើលឡើងនេះមកអស់សាច់អស់ឈាមហ្មងឆ្អឹងជានេះឡើងចវេមចវាមហ្មងនេះ នេះពូអ្នកដល់ព័ត៌មានមក មកឃើញកូនហ្នឹងខ្ញុំស្រក់ទឹកភ្នែក បាទបាទបាទ ជួយ ឃើញសភាពរបស់គាត់អត់ខុសពីកូនដែលខ្ញុំធ្លាប់យកទៅអឺចិញ្ចឹមសង្គ្រោះ ហ្នឹងច្រើនដែរ បាទបាទហ្នឹងហើយ កូនខ្ញុំអញ្ចឹងឯងភាគច្រើនណាបងយកទៅសិតតែមានតែស្បែកទៅ10ឆ្អឹងដូចគ្នាអញ្ចឹងហ៎បាទ គ្នារឹងមាត់រឹងកអស់ រឹងបាទ ពុកម៉ែបងប្អូនឥឡូវម្នាក់ទៀតហើយបាទនៅខាងអានេះគេហៅភូមិស្រែអំបិលអេភូមិស្រែហ៎ ភូមិតាអង្គ ភូមិតាអង្កទេហ៎ ចាភូមិតាអង្គ បាទពុកម៉ែបងប្អូនឥឡូវម្នាក់ទៀតហើយបាទនៅខាងភូមិតាអង្កឃុំត្រើយកោះហ៎ ចា បាទក្រុងកពតខេត្តកពតយើងនេះបាទហើយពុកម៉ែបងប្អូនឃើញសភាពរបស់គាត់ហើយ ពីខែជា ខ្សោយហើយឆ្អឹងជំនីឡើងចវេមចវាមពេញនឹងតែម្ដងបាទ លាក់ដៃស្អីអស់ បាទអត់និយាយទៅកម្លាំងតែបន្តិចក៏អត់មានដែរបងសំបីតែកម្លាំងយំក៏អត់ចង់មានផងបាទបាទ ទំពីថ្ងៃហ្នឹងឲ្យយំទឹក យំអត់យំទេ និយាយទៅចង់យំប៉ុន្តែអត់មានកម្លាំងយំ គេថាកូនធូរកូនអត់យំការពិតកូនវាអស់ អស់ហើយបងអស់បាទ 3គីឡូ2គីឡូដល់ កូន ដល់ អត់ធូរតែគ្នាអស់ គឺទៅមើលចេញពីពេទ្យមុនហើយដល់យូរសរោមដែរអាចហើយ និយាយទៅគឺមើលដៃធ្លាក់ស្តាយណា កូនស្រក់ទឹកភ្នែក បាទមើលឡើងអស់អាលីងតែហ្មងនេះ មើលរឹងករឹងអីអស់គ្នាហេវហើយ បាទហែបាទអូខេឥឡូវខ្ញុំនឹងជជែកជាមួយនឹងបងអាកូននេះអត់អាចទុកនៅនឹងបានទៀតទេទុកមានតែទៅមុខឲ្យ100%អញ្ចឹងខ្ញុំនឹងរៀបចំធ្វើយ៉ាងម៉េចនៅព្រឹកស្អែកនេះយើងចេញទៅពេទ្យត្មងកូននេះត្រូវយកឡើងទៅភ្នំពេញណា ចា បាទហើយអត់អីទេសម្រាប់ការចំណាយគ្រប់សពបែបយ៉ាងហ្នឹងគឺខ្ញុំអ្នកចំណាយតោះនេះ ចា សំខាន់មានវត្តមានបងទៅជាមួយហើយកូនណាដែលត្រូវយកទៅជាមួយបានយកទៅអត់បញ្ហាទេខ្ញុំរកអ្នកដែលជួយមើលថែមទៀត នៅមាន2ទៀតហ៎ បាទអត់អីទេខ្ញុំដឹងថាបងដោយសារកូនតូចតូចច្រើនហើយចេះតែទុកអាពៅនេះនៅចោលអត់ហ៊ានយកទៅពេទ្យអីហ្នឹងអត់កើតទេ ហើយមួយមកឈឺ បាទបាទ អត់មានណាមើលទៀត ឥឡូវបើយកទៅបើអត់យកទៅមានតែបាត់បង់គាត់ហើយ100%ឡើងអស់ហើយហ្នឹងអស់ខ្យល់ហើយហ្នឹងបាទ តែម៉ែហ្នឹងគេថាកូនធូរអត់យំ ដៃឡើងធ្លាក់ស្តាក់គាត់អស់គាត់អស់បាទអត់មានកម្លាំងយំមើលឆ្អឹងបាទអូយបងហើយ Hello កូន Hello អូយយមើលដល់ឥឡូវទៅពេញមួយប៉ាផាឡាតាយកទៅព្យាបាលសិនមើលអូយឆ្អឹងជំនីដល់ហើយសូមឲ្យយំក៏លែងចង់លឺទេណាបាទ គ្នារឹងមាត់រឹងក បាទបាទហើយនេះខ្ញុំដឹងថាបងអត់យកតែមែនតើណាអា បងមកគាត់រកស៊ីដកផលិតឬខែហ្នឹងមានផលិតណា អូរកស៊ីដកផលិតលក់ណាបាទបាទ ទៀតទៅដកផលិតមិនកើត តាពាំងប៉ុណ្ណា បាទបាទ ស្រូវ កាលមុនគាត់ទម្ងន់អីក៏ដកផលិតដែរក៏ហាលដកផលិតដែរដល់អញ្ចឹងគាត់សម្រាលគាត់ បាទអូយស្គមណាស់ នេះអត់ហ្នឹង បាទមើលនេះ ហើយនៅកូនទូច2 3ទៀតមាន បាទ លោបផងអីផង អត់អីឥឡូវតោះទៅមួយប៉ាផាឡាសិន តែកូនទី យកទៅព្យាបាលសិន អាពីធំ អូយបាទថាបិទមួយសិនឥឡូវ ផឹកនេះហ៎ បើយកទៅពីនេះម្នាក់នេះមានអ្នកមើលអត់ អើយម្នាក់នេះឲ្យដល់ ឲ្យមេមើលនេះ ឲ្យជួយមើលសិនទៅបាទឲ្យជួយមើលសិនទៅប៉ុន្តែពីរនេះអាចយកទៅតាមបានណា ទៅបានចា ចុះបើទុកមួយនេះនៅទៀតមានអ្នកមើលមួយនេះអត់អស់ជំរឿនណា OK បើអស់ជំរឿនយកទៅអញ្ចឹង OK អញ្ចឹងទៅ3នេះទៅបាទហ្នឹងហើយហើយចាំស្អែកព្រលឹមឡើងចាំយើងបាច់អាកសែងកាចេះកាចាស់អីហ្នឹងបាច់ចាំយកទៅទេខោអាវអីហ្នឹងចាំប្រើថ្មីហ្មងទៅកុំឲ្យពេទ្យជេរខាឃើញខ្ចប់អានេះទៅពេទ្យជេរហ្មងបាទ ហាស្មុកគ្រប់ក៏ជេរដែរ បាទត្រូវហើយ OK អញ្ចឹងមើលម៉ោងប្រហែលខ្ញុំសុំប្រហែលជាម៉ោង9ចុះ ចា ខ្ញុំមកដល់ហ្នឹងណាខ្ញុំបងរៀបខ្លួនតាមហ្នឹងណា ចា ហើយយើងទៅជាមួយឡានខ្ញុំតែហ្មងហ្នឹងហើយ ដំពេញ បាទ បាទមកជាងទៅវិញ អញ្ចឹងទៅ ពូចឹងផងគេមកអប